Ok bạn ở cầm ơi khát về dưới dương cho từ tua sna tiếng ọc nè bạn muốn bốn cứ dương cho từក្នុង setting បាទ តមកយើងបើក Wi-Fi នេះមកបាទ តមកយើង connect Wi-Fi តែម្ដងបាទនេះគឺការ set up router បាទហើយយើងចូលទៅជ្រោមបាទយើងវាយ IP បាទ router ហ្នឹងគឺ 192.168 បាទហើយចុច 1.1 បាទនេះគឺសម្រាប់តែបាទនេះខាងក្រោមនេះគឺយើងដាក់ថា admin password ហើយ username ក៏ admin ដែរដើម្បីលុបចូល router ហ្នឹងបាទអញ្ចឹងនេះទាក់ទងនឹងការ set up access point បាទ AP router បាទមក TP-Link WR941N បាទអញ្ចឹងជំហានដំបូងនៅពេលដែលយើងបានចូលនៅក្នុង router ហើយគឺយើងត្រូវដូរម៉ោងសិនបាទម៉ោងនេះគឺយើងដាក់ថាបាងកកចាកាតាទៅបាទហើយយើងចុចពាក្យ save នេះបាទជំហានទី2បាទទី2គឺយើងចូលបាទនៅខាងនេះគឺតកតនឹង system tool ហើយនឹង password ហ្នឹងគឺតកតនឹងការដូរទេបាទដូរ password login ណាបាទហើយបន្ទាប់មកយើងចូល network នេះបាទយើងដាក់ឈ្មោះ Wi-Fi មុនបាទយើងចូល wireless setting នៅកន្លែង SSID គឺយើងដាក់ password បាទសំទោសយើងដាក់ឈ្មោះ Wi-Fi បាទយើងដាក់ឈ្មោះ Wi-Fi បាទចំពោះឈ្មោះ Wi-Fi នេះគឺដាក់មិនក៏បានដែរដាក់អក្សរ A មួយក៏បានដែរបាទដាក់មិនក៏បានដែរបាទប៉ុន្តែ password គឺវាទាមទារ8ខ្ទង់ឡើងទៅបាទ8តួអក្សរណាហើយ channel width នេះគឺយើងដាក់ជាធម្មតាគឺ1 11ហើយនឹង6ហើយអូតូក៏បានដែរបាទ channel ហ្នឹងណាបើសិនបើជាវាជាដើរតួជា access point ឬក៏ AP ហ្នឹងយើងដាក់ channel 11ទៅបាទល្អជាងណាបាទល្អជាងហើយបាទបន្តមកទៀតគឺយើងដាក់ password យើងចូលបាទ wireless security នេះមកបាទពណ៌បៃតងហ្នឹងប្រិមិត្តបាទហើយនៅខាងក្រោមគេបងអស់នេះបាទគេដាក់ថា PSK password បាទ PSK password នេះគឺយើងដាក់ password Wi-Fi តែម្ដងបាទអូខេដូចខ្ញុំដាក់ថាបាទ L M បាទ5454 45បាទបន្ទាប់ពីយើងដាក់ហើយយើងចុចពាក្យ save នេះមកបាទហើយនេះគឺតកតនឹងការ set up ដុំ router TP-Link នឹងជាធ្វើជា AP ដោយតាមរយៈទូរស័ព្ទ iPhone បាទជំហានបន្តទៀតគឺយើងចូលដូរ IP វាបាទយើងដូរ 1.2 កតុយហ្នឹងបើសិនបើមែនវាជា 1.1 អញ្ចឹងយើងដូរ IP ហ្នឹងទៅជា 1.2 តែម្ដងបាទបន្ទាប់ពីយើងដូរ IP ហើយអញ្ចឹងAP ហ្នឹង router ហ្នឹងវានឹង reboot auto ហើយដើម្បីវាចាប់ rank កតុយបាទ 1.2 វិញបាទដូចនៅខាងលើហ្នឹងគឺ 1.1 អញ្ចឹងវាបន្ទាប់ពីយើងបានដូរហើយវានឹងទៅចាប់ rank 1.2 វិញបាទនេះវីដេអូទាក់ទងនឹងការ set up AP ឬក៏ access point router ដែលយើងធ្វើដើរតួជាបាទ router ហ្នឹងគឺដើរតួជា AP បាទមិនមែនជា main router ទេបាទបញ្ជាក់ឡើងវិញប្រិមិត្តនៅខាងក្រោមនេះគឺយើងคลิกនៅកន្លែងWPA បាទ WPA នៅខាងក្រោមនេះបានអាហ្នឹងទៅបានវាទាមទារ password បើសិនបើយើងคลิกនៅខាងលើ display password ហ្នឹងអាហ្នឹងគឺបាទ connect តែឈ្មោះគឺចេញតែម្ដងបាទនៅខាងក្រោមនេះគឺបាទចូល system tool ហើយយើងយកពាក្យ password បាទ password នេះគឺយើងសម្រាប់ដូរបាទការពារនៅអ្នកផ្សេងកុំឲ្យ login ឬក៏ចូលកែព័ត៌មាននៅក្នុងបាទដុំ Wi-Fi នឹងតែម្ដងបាទដោយដែលខ្ញុំដាក់អញ្ចឹងបាទនេះគឺខ្ញុំបានដូរ password របស់វាហើយគឺយើងដាក់ password ថ្មីដើម្បីងាយស្រួលក្នុងការគ្រប់គ្រងដុំ router នឹងតែម្ដងបាទបន្ទាប់ពីយើងដូរហើយបាទវាត្រូវការ reboot មួយអញ្ចឹងយើង reboot ហើយយើង connect ឡើងវិញយើងវាយ password ថ្មីចូលតែម្ដងបាទ password ចាស់ហ្នឹងគឺលេងប្រើហើយបាទអូខេហើយបន្ទាប់ពីយើងចូលមកនេះកន្លែងនេះប្រិមិត្តកន្លែង DHCP នេះ complex គឺចុងក្រោយគឺយើងត្រូវបិទ DHCP ហ្នឹងយកពាក្យថា disable បាទ disable DHCP បាទនេះដូចដែលខ្ញុំចុចអញ្ចឹងណាបាទតោះមកយើងជួបពាក្យ save ទៅបាទអញ្ចឹងនៅពេលដែលយើងធ្វើឲ្យអស់ហើយជំហានចុងក្រោយគឺ disable DHCP ហ្នឹងបាទតោះមកយើង reboot ទៅជាប់ហើយបាទហ្នឹងគឺតើតនការ set up AP router ហ្នឹងណាបាទអញ្ចឹងខ្ញុំបាន connect Wi-Fi ហើយគឺ router ហ្នឹងគឺដើរហើយប្រិមិត្តបាទនេះដូចខ្ញុំបង្ហាញជូនអញ្ចឹងបាទជួបគ្នានៅវីដេអូលើក្រោយទៀតបាទអរគុណ